វាអតិបអដ្ឋឋានបារមីអតិបអដ្ឋឋានឧបបារមីសម្បណ្ណោសោភគវាអតិបអដ្ឋឋានបរមត្ថបារមីសម្បណ្ណោសោភគវាអតិបមេត្តាបារមីសម្បណ្ណោសោភគវាអតិបមេត្តាឧបបារមីសម្បណ្ណោសោភគវាអតិបមេត្តាបរមត្ថបារមី ស្ថានឧរវេលកសបៈជំនឿមានច្រើនបាទមានរោងភ្លើងសម្រាប់ណែអង្គដើម្បីឲ្យអស់កន្លែងក៏មានតែក៏មានដែលព្រះអង្គផ្ចាញ់ ហើយនាគនៅកន្លែងណារោងនាគគេមិនបញ្ជាក់ទីតាំងហ្នឹងគ្រូបាទមិនមានបញ្ជាក់ទីតាំងព្រោះខាងពុទ្ធប្រវត្តិចាប់តាំងពីកន្លែងហ្នឹងបាននៅកាន់សាសនាจีនបានទៅណាណាក៏រោងអូនោះកន្លែងក្រហមគឺជាកន្លែងដែលគេតកលនាគរាជដ៏មានពឹសពុលបាទរោងនាគបាទអរទៅក្រោយប្រាប់ចំណុចមួយមួយលោកគ្រូព្រោះនេះវាប្រាប់ចំណុចមិញកន្លែងនេះកន្លែងនេះកន្លែងនេះព្រោះយើងមិនចង់ដឹងថាអំឡុងនេះគ្រាន់តែឲ្យដឹងថាកន្លែងនេះជាឧវលកសិបៈហើយព្រះអង្គមកគង់ទីនេះ3ខែក្រោយដែលយាងមកពីអិសីបតនៈបាទ3ខែនៅទីនេះប្រុសចដិលរួមទាំងបងប្អូនទាំងអស់1000នាក់រួចហើយនាំសាវកដែលចដិលក្រោយនេះមានអូវលកសិបៈជាដើមទៅភ្នំពយាសីស័កដើម្បីសម្ដែងយុទ្ធបរិយាយសូត្រដែលយើងទៅថ្វាយបង្គំរាជម្សិលមិញហើយចុះស្ទឹងកាយានៅណាស្ទឹងកាយាកាយាអត់មានប្រើពាក្យស្ទឹងទេគ្រូមានកាយាមានតែភ្នំមានតែភ្នំព្រោះស្ទឹងនេះសប្តាហ៍ថ្ងៃគេហៅមហានេប៉ុន្តែដូចខាងនេះស្ទឹងនេរញ្ជរានឹងតាមពុទ្ធវត្តប៉ុន្តែឥណ្ឌាមានឯកសារថាភូមិខ្លះថាតាំងពីនោះសុទ្ធតែនេរញ្ជរាចឹងបានថាវរកសតទីគោវេវិសេនានិកបរិសយុគានិអញ្ឆបរិសបង្កនិសវកវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោ កងសោយបាយយ៉ាងក្នុងថ្ងៃបានត្រាស់ក្នុងបាក់ទីពឹងបាយយ៉ាងខាងវៀងបាយព្រះថ្ងៃនឹងហៅបាច់ត្រាស់នឹងបានបំហេនេះព្រះនាងសុជាតាដែលកំពុងថ្វាយវត្ថុបាយ័កចំពោះព្រះមេភាតែរូបនេះមិនស្អាតដូចនាងជាតាទេនាងជាតាស្អាតណាស់ទេស្អាតណាស់ស្អាតជាង ប្រុសភ្នែកសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈจันตาริปุริสยุเกียนิอันทปุริสปังกะเลียเอสัพพะเวตาสาวกสังโฆอาหุนาย យោបាហុណៃយោតេខេណៃយោអាយពិពោជាយាមិ គុណាក្នុងស្ថានទីនេះពុទ្ធបរិស័ទបានធ្វើដំណើរបន្តអំពីទីកន្លែងនៃឧរវេលកសបៈក៏បានមកកាន់អជ្ជបាលនិក្រោធដែលយើងធ្លាប់តែបានឮជារឿយរឿយទៅនៅអំពីខាងកើតស្ទឹងនៃរញ្ជរាហើយក៏ខាងកើតផ្ទះនាងជាតាផងដែរហើយជាទីកន្លែងសំខាន់មាន3ទាំងទី1គឺនាងសុជាតាបានថ្វាយមធុបាយៈដល់ព្រះអង្គដែលទ្រង់គង់នៅក្រោមដើមនិក្រោធនេះឯងដើមជ្រៃនេះណាណានឹងទី1ចឹងយើងធ្លាប់បានដឹងរឿងហើយយើងនឹករលឹកឃើញដល់កាលដែលព្រះអង្គទ្រង់គង់នៅទីនេះណាទទួលចង្ហាន់នាងសុជាតាហើយទី2គឺក្នុងកាលដែលព្រះអង្គទ្រង់បានត្រាស់ដឹងហើយសប្តាហ៍ទី5ដែលពួកយើងបានថ្វាយបង្គំហើយពោធិបល្ល័ង្កាំងហ្នឹងគឺបតមាំងហើយអនិមិសកៈចេតិយ៉ាងហ្នឹងគឺទុតិយ៉ាងណាបតមាំងពោធិបល្ល័ង្កាំងទុតិយ៉ាងអនិមិសកាំងហ្នឹងហើយទី3គឺរតនៈចង្ក្រមទី4ផ្ទះរតនៈដែលព្រះអង្គពិចារណាព្រះអភិធម្មហើយបានទី5ទីនេះហើយចឹងណានេះដូច្នេះគឺព្រះអង្គទ្រង់បានត្រាស់ដឹងហើយព្រះអង្គទ្រង់គង់សោយវិមុតតិសុខពាក្យថាវិមុតតិសុខគឺព្រះអង្គមិនទទួលចង្ហាន់អ្វីទាំងអស់ក្នុងរយៈពេលវេលា49ថ្ងៃហ្នឹងណាហើយព្រះអង្គក៏ទ្រង់បានទទួលចង្ហាន់នាងជាតាពូតជាពំនូតទៅបាន49ពំនូតណាហើយព្រះអង្គទ្រង់សោយចង្ហាន់នាងសុជាតានេះហើយតែធ្វើឲ្យនាងសុជាតានឹងមានអបរចេតនាក្រៃលែងណាស់នៅពេលដែលបានដឹងថាមិនមែនទេវតាទេគឺជាពុទ្ធដូច្នេះមានអបរចេតនាដ៏ក្រៃលែងសូម្បីកាលដែលថ្វាយទាននឹងចំពោះព្រះអង្គមិនទាន់បានត្រាស់ដែលព្រះអង្គមិនទាន់រំលត់រាគៈទុសៈមោហៈពីបតីសន្តានក៏ដោយក៏ប៉ុន្តែបុណ្យកុសលនឹងគឺស្មើគ្នានឹងចង្ហាន់របស់នាយចន្ទកម្មារបទដែលបានថ្វាយដល់ព្រះអង្គដែលបានត្រាស់ជាពុទ្ធហើយដល់ថ្ងៃបរិនិព្វានហើយដោយកម្លាំងអបរចេតនានឹងឯងក្នុងព្រះកថាសម្ដែងសេចក្តីសំខាន់3ចំណុចណាគឺក្នុងថ្ងៃព្រះអង្គបរិនិព្វានដូចគ្នាជាមួយនឹងចង្ហាន់របស់នាយចន្ទកម្មារបទនឹងគឺចង្ហាន់នាងជាតាថ្ងៃព្រះអង្គនិព្វានកិលេសណាថ្ងៃទាំងពីរហ្នឹងគឺជាថ្ងៃដែលព្រះអង្គចូលឈាន24សែនកោដ្ឋច្រើនបំផុតមានតែ2ថ្ងៃហ្នឹងទេហើយទី3គឺដោយអំណាចនៃអបរចេតនារបស់អ្នកទាំងពីរហ្នឹងឯងដែលធ្វើឲ្យចង្ហាន់បិណ្ឌបាតហ្នឹងមានកម្លាំងដល់ក្រៃលែងនោះណាហើយមួយទៀតដែលព្រះអង្គទ្រង់យាងមកទីនេះគឺនៅពេលដែលព្រះអង្គទ្រង់ឆាន់ចង្ហាន់របស់តពុសៈពលិកៈរួចហើយចឹងព្រះអង្គទ្រង់យាងមកគង់នៅទីនេះម្ដងទៀតក្នុងថ្ងៃទី50ហ្នឹងដែលព្រះអង្គទ្រង់ពិចារណាបរិស័ទ4ចម្ពោះក៏កន្លែងនេះដែរណាព្រះអង្គពិចារណាបរិស័ទ4ចម្ពោះព្រះអង្គពិចារណាពធដែលព្រះអង្គទ្រង់ត្រាស់ដឹងតាមជំរឿនៃបដិច្ចសមុបាទធម៌រហូតដល់ព្រះនិព្វានទៅដែលមានជំរឿនោះដែលសត្វលោកហ្នឹងគឺបញ្ច្រាស់ពីធម៌ព្រោះសត្វលោកមានតណ្ហាប្រព្រឹត្តទៅរកអ្វីៗនៅក្នុងលោកនេះដោយមិនបានកំណត់ដឹងឧបាទានខណ្ឌ5នឹងឯងដោយបញ្ញាដ៏ប្រពៃរំលត់នៅសេចក្តីប្រកាន់ថាជាទូខ្លួននោះទេដូច្នេះមានសេចក្តីសម្គាល់ថាជាទូខ្លួនហើយតណ្ហាក៏ផ្សាយទៅក្នុងលោកហៅថាវិសត្តិកាតណ្ហាឯធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងបញ្ច្រាស់ពីតណ្ហារបស់សត្វលោកនឹងមកកំណត់ដឹងបញ្ញខណ្ឌហើយរលត់នៅតណ្ហាហើយព្រះអង្គក៏មានបតីខ្វល់ខ្វាយតិចក្នុងការសម្ដែងពធបានព្រំម៉ឺនចក្រវាលទាំងបានមកគាល់ព្រះអង្គមានសម្បតីព្រំនឹងឯងជាប្រធានពុទ្ធសម្បតីព្រំបានជ្រាបដល់សេចក្តីត្រេះរិះព្រះអង្គហើយក៏បានប្រកាសឡើងថាលោកនេះសូន្យហើយមនាលពួកយើងព្រោះព្រះអង្គមានបតីខ្វល់ខ្វាយតិចក្នុងការសម្ដែងពធចឹងទៅព្រំម៉ឺនចក្រវាលណាមិនមែនតែសម្បតីព្រំព្រះអង្គទេចឹងនឹងក្នុងព្រះអត្ថកថាអាយាចនៈសូត្រដែលបានសម្ដែងពីព្រំដ៏ច្រើនមកនឹងហើយក៏បានមកដណ្ដប់សម្ពុតឈៀងស្មាម្ខាងនឹងលុតនៅមណ្ឌលជង្គង់លើប្រតិពីហើយក៏បណ្ណំអញ្ជលីនមស្ការថ្វាយបង្គំអរតនីព្រះអង្គជាព្រះសម្មាសម្ពុទ្ធ ព្រះអង្គទ្រង់ស្ដេចជាងទៅក្នុងលោកព្រោះពពួកសត្វដែលមានធូលីតិចក្នុងភ្នែកមានឧបនិស្ស័យដើម្បីទទួលពធហ្នឹងបើមិនបានស្ដាប់ពធហើយនឹងប្រសិជ្ជៈនៅប្រយោជន៍សូមព្រះអង្គទ្រង់យាងសម្ដែងធម៌ហ្នឹងក្នុងអត្តន័យហ្នឹងណាហើយព្រះអង្គក៏ទ្រង់បានពិចារណាសត្វលោក4ចម្ពោះនឹងតកតងទៅនឹងឧខដេតញ្ញូបុគ្គលវិបច្ចតញ្ញូបុគ្គលនិយបុគ្គលនិងបតិបរមៈបុគ្គលនឹងឯងតែឈូកដែលផុសពីទឹកចាំទទួលពន្លឺព្រះអាទិត្យនឹងរីកនោះហ្នឹងឧខេតញ្ញូបុគ្គលដូចជាព្រះសិរីបុត្រជាដើមហ្នឹងណាហើយចំណែកវិបច្ចតញ្ញូបុគ្គលហ្នឹងគឺស្ដាប់ពធហ្នឹងគឺដោយពឹស្ដាមិនមែនសង្ខេបដោយឧខេតញ្ញូបុគ្គលទេហ្នឹងគឺការឈូកដែលនៅពឹមពឹមទឹកណាតលតែដោះមកបន្តិចទៅបានអាចនឹងរីកទៅបានហើយនិយបុគ្គលគឺនៅក្នុងទឹកនៅឡើយណានឹងគឺសំគួរនឹងបានត្រាស់ដឹងនៃយៈបុគ្គលនឹងធម៌វិន័យអាចណែនាំបានតែយូរស្ដាប់ច្រើនប្រព្រឹត្តបរិបត្តិច្រើនឆ្នាំអញ្ចឹងទៅហើយដល់ទៅបតិបរមៈបុគ្គលហ្នឹងគឺមិនអាចមានឧបនិស្ស័យបានសម្រេចមគ្គផលទេតែមានឧបនិស្ស័យតទៅណាក្នុងជាតិហ្នឹងគឺមិនអាចសម្រេចបានទេណាដូចជាសច្ចកនិក្រនអីអញ្ចឹងទាំងមានឧបនិស្ស័យដែលព្រះអង្គទ្រង់ទៅសម្ដែងចូលសច្ចកៈសូត្រមហាសច្ចកៈសូត្រអីទាំងអស់មកពីព្រះអង្គទ្រង់ជ្រាបដល់សច្ចកៈនិក្រននឹងឯងដែលតទៅនឹងបានសម្រេចព្រះរហន្តនោះក្នុងសម័យកាលនៃវិបាកធម្មាសោកចឹងទៅចេះធម៌នាងសុជាតាថ្វាយមធុនេះណានាងស្រីសុជាតិរំដាប់នេះណានាងស្រីសុជាតាថ្វាយមធុបាយាសរំដាប់តូចធំដាក់លើថាសមាសលើកដៃសំពះថ្វាយព្រះទសពលសូមអនុមោទនាសាធុកាន់ណាយើងបានធ្វើព្រឹកមិញហើយតែហើយប្រមូលបុណ្យទាំងអស់ពីព្រឹកមិញថ្វាយមធុបាយាសផងក៏ទិសបុណ្យកុសលដល់សព្វសត្វទាំងអស់ផងដែរសូមឲ្យបានទទួលនៅអំណាចគុណនៃព្រះពុទ្ធសាសនាបានជ្រួតជ្រាបធម៌ព្រះពុទ្ធដែលមានជំរឿក្នុងចិត្តសន្តានរបស់ខ្លួនមិនចំពោះតែមនុស្សទេអមនុស្សទេវតាអីទាំងអស់ក៏អាចទទួលជ្រួតជ្រាបនៅពធរបស់ព្រះសម្មាសម្ពុទ្ធបាននឹងដូច្នេះនេះហើយជាទិសដៅនៃពុទ្ធបរិស័ទយើងទាំងតែត្រូវចោលនៅវ័យគ្រប់យ៉ាងទាំងអស់ក្នុងលោកនេះអញ្ចឹងយើងនឹងបានឧទ្ទិសនៅបុណ្យកុសលណាសរុបទាំងព្រឹកមិញទាំងថ្វាយមធុបាយាសព្រះសពុទ្ធជ័យវរផងហើយយើងបានធ្វើទានដល់ព្រះសង្ឃផងដល់អ្នកមានសិលគ្រប់គ្នាផងយើងសរុបឧទ្ទិសបុណ្យកុសលម្ដងទៀតទាំងណាបដិទានគាថាយ៉ាងកេញជាកុសលកម្មੰកាមតាមពាំងកិរិយ៉ាងមមកាយេលោកកម្មយេសត្តាវន្តារហេតកាមនុញ្ញੰភោជនੰសពេដកន្តមមចេតសាទេ។